លោក Charlie Chaplin គឺជាតារាកំប្លែងអ្នកផលិតខ្សែភាពយន្តនិងជាអ្នកនិពន្ធបទភ្លេងជនជាតិអង់គ្លេសដ៏ល្បីល្បាញម្នាក់នៅលើពិភពលោក Charlie Chaplin ល្បីល្បាញដោយសារតែតួអង្គដ៏ក្រមិចក្រមើមរបស់លោកគឺតួអង្គ The Tramp ដែលបានក្លាយជាតួអង្គដ៏ល្បីល្បាញបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្រភាពយន្តបែបកំប្លែងគ្មានសំឡេងនិងការនិទានរឿងដ៏រំជួលចិត្តរបស់លោកដែលគ្រប់គ្នាស្គាល់ថាជាតួអង្គសាក់ឡូជីវិតនៃកុមារភាពគ្រួសារនិងបុគ្គលិកលក្ខណៈកុមារ Charlie Chaplin កើតនៅថ្ងៃទី16ខែមេសាឆ្នាំ1889នៅទីក្រុងឡុងប្រទេសអង់គ្លេសក្នុងជីវភាពក្រីក្រឪពុកម្ដាយរបស់លោកសុទ្ធតែជាអ្នកសម្ដែងសៀកប៉ុន្តែពួកគាត់បានបែកគ្នាតាំងពីលោកនៅវ័យក្មេងមកម្ល៉េះដែលបន្សល់ទុកឲ្យកុមារ Charlie Chaplin ធំធាត់ឡើងនៅក្នុង workhouse និងមណ្ឌលកុមារកំព្រាម្ដាយរបស់លោកសាក់ឡូបានលើកទឹកចិត្តដល់លោកយ៉ាងជ្រាលជ្រៅម្ដាយរបស់លោក Charlie Chaplin គឺអ្នកស្រី Hannah គឺជាអ្នកសម្ដែងម្នាក់ដែលបានបាត់បង់សម្លេងនិងអាជីពរបស់ខ្លួនតាំងពីនៅវ័យក្មេងភាពលំបាកលំបិននិងសេចក្តីសប្បុរសរបស់គាត់បានជះឥទ្ធិពលយ៉ាងជ្រាលជ្រៅដល់ទស្សនៈរបស់លោកចំពោះជីវិតនិងសិល្បៈលោកសាក់ឡូបានរៀបការចំនួន4លើកដែលភាគច្រើនលោកតែងតែរៀបការជាមួយនឹងនារីដែលមានវ័យក្មេងជាងលោកឆ្ងាយភរិយាចុងក្រោយរបស់លោកគឺអ្នកស្រី Ona O'Neill មានអាយុត្រឹមតែ18ឆ្នាំប៉ុណ្ណោះនៅពេលដែលពួកគេរៀបការខណៈពេលដែលលោក Charlie Chaplin មានអាយុ54ឆ្នាំពួកគេបានរស់នៅជាមួយគ្នារហូតដល់លោកទទួលមរណភាពនិងមានកូនរហូតទៅដល់8នាក់លោកសាក់ឡូមានកូនសរុបចំនួន11នាក់ដែលក្នុងនោះកូនមួយចំនួនក៏បានក្លាយជាតារាសម្ដែងនិងសិល្បករផងដែរកូនស្រីរបស់លោកគឺអ្នកនាង Geraldine Chaplin មានកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងបំផុតនៅក្នុងអាជីពជាតារាសម្ដែងទោះបីជាមានការចាប់ផ្ដើមក្នុងជីវភាពក្រីក្រក៏ដោយក៏លោក Charlie Chaplin បានក្លាយជាមនុស្សម្នាក់ក្នុងចំណោមអ្នកដែលទទួលបានប្រាក់កម្រៃខ្ពស់បំផុតនៅក្នុងពិភពលោកនៅត្រឹមទសវត្សរ៍ឆ្នាំ1920ដោយលោកអាចរកចំណូលបានរាប់លានដុល្លារក្នុងអំឡុងសម័យកាលភាពយន្តគ្មានសម្លេងនេះនឹងធ្វើឲ្យលោកបានក្លាយជាតារាសម្ដែងដែលមានទ្រព្យសម្បត្តិបំផុតម្នាក់ក្នុងសម័យកាលរបស់លោកសាក់ឡូមានបញ្ញាខ្ពស់និងជាអ្នកគិតគូរយ៉ាងស៊ីជម្រៅលោក Charlie Chaplin មិនសូវបានរៀនសូត្រជ្រៅជ្រះជាផ្លូវការនៅសាលានោះទេប៉ុន្តែលោកមានភាពឆ្លាតវៃបំផុតនិងបានសិក្សាស្វែងយល់ដោយខ្លួនឯងលោកបានអានសៀវភៅផ្នែកទស្សនវិជ្ជាវិទ្យាសាស្ត្រនិងនយោបាយយ៉ាងទូលំទូលាយហើយត្រូវបានគេស្គាល់ថាជាមនុស្សដែលមានបញ្ញាស្មារតីមុតស្រួចបំផុតលោក Charlie Chaplin មានកម្ពស់ត្រឹមតែ1.65 ម៉ែត្រតែប៉ុណ្ណោះរូបរាងដ៏តូចល្អិតរបស់លោកបានធ្វើឲ្យរាល់កាយវិការកំប្លែងរបស់លោកមើលទៅកាន់តែអត់សំណើចនិងកាន់តែរហ័សរហួននៅលើកញ្ចក់ខ្សែភាពយន្តសិល្បៈនៃការបង្កើតតួអង្គនិងជំនាញភាពយន្តភាពកំប្លុកកំប្លែងដ៏ល្បីល្បាញរបស់លោកគឺកើតចេញពីបទពិសោធន៍ពិតនៃកុមារភាពដ៏លំបាករបស់លោកផ្ទាល់លោកធំធាត់ឡើងដោយការស្រេកឃ្លាននិងគ្មានផ្ទះសម្បែងធ្វើឲ្យលោកបានបង្កើតតួអង្គកំប្លែងមួយប្រភេទហៅថា The Tramp តួអង្គនេះបង្ហាញអំពីការរក្សាភាពសប្បុរសនិងមានសេចក្តីសង្ឃឹមជាប់ជានិច្ចទោះបីជាជួបការលំបាកយ៉ាងណាក៏ដោយតួអង្គ The Tramp ស្ទើរតែគ្មានវត្តមានទាល់តែសោះលោក Charlie Chaplin បានបង្កើតតួអង្គ The Tramp ដោយចៃដន្យនៅក្នុងឆ្នាំ1914ខណៈពេលដែលលោកកំពុងតែធ្វើការឲ្យក្រុមហ៊ុន Keystone Studio លោកបានពាក់ខោធំក្រវ៉ាត់កមួកតូចនិងឈើច្រត់ធ្វើឲ្យទស្សនិកជនបានលង់ស្រឡាញ់និងចូលចិត្តតួអង្គកំប្លែងបែបនេះភ្លាមៗតែម្ដងតួអង្គ The Tramp មានទាំងកំប្លែងនិងភាពសោកសៅមិនដូចតួអង្គកំប្លែងដទៃទៀតទេតួអង្គ The Tramp បានបញ្ចូលអារម្មណ៍យ៉ាងស៊ីជម្រៅលោកសាក់ឡូបានធ្វើឲ្យទស្សនិកជនសើចផងយំផងនិងជានិមិត្តរូបតំណាងឲ្យក្តីសង្ឃឹមភាពអត់ធ្មត់និងមនុស្សធម៌ក្នុងគ្រាលំបាកតួអង្គ The Tramp មិនដែលសាបសូន្យនៅក្នុងខ្សែភាពយន្តរបស់លោកឡើយលោក Charlie Chaplin បានបដិសេធមិនបញ្ចប់ជីវិតតួអង្គ The Tramp ដែលជាតួអង្គជាទីស្រឡាញ់របស់លោកឡើយដោយលោកបានមានប្រសាសន៍ថាតួអង្គនេះគួរតែបន្តរស់នៅនិងនៅកន្លែងណាមួយក្នុងពិភពលោកជាមួយនឹងស្នាមញញឹមជានិច្ចលោកសាក់ឡូជាអ្នកដឹកនាំជាកវីជាផលិតករនិងជាតន្ត្រីករផងដែរលោកគឺជាអ្នកគ្រប់គ្រងស្ទូឌីយោភាពយន្តដែលធ្វើការតែម្នាក់ឯងលោកបាននិពន្ធដឹកនាំកែសម្រួលផលិតនិងសូម្បីតែតែងតន្ត្រីសម្រាប់ខ្សែភាពយន្តជាច្រើនរបស់លោកតែម្នាក់ឯងផងដែរដែលជាសមិទ្ធផលដ៏កម្របំផុតមួយនៅក្នុងវិស័យ Hollywood លោកសាក់ឡូរៀនធ្វើភ្លេងដោយខ្លួនឯងទោះបីជាមិនបានទទួលការអប់រំផ្នែកតន្ត្រីជាផ្លូវការណាមួយក៏ដោយក៏លោក Charlie Chaplin អាចលេង violon, piano និង violon ធំបានដោយខ្លួនឯងហើយជារឿយៗលោកបានហួចធ្វើជាបទភ្លេងសម្រាប់ភាពយន្តរបស់លោកផងដែរ
និងក្រោយមកទៀតក៏មានការរៀបចំដោយអ្នកតន្ត្រីករជំនាញផ្សេងៗជំនួសវិញលោកសាក់ឡូបានបង្កើតបច្ចេកទេសកាមេរ៉ាដោយខ្លួនឯងដើម្បីបង្កើតឈុតឆាកកំប្លែងឲ្យកាន់តែអស្ចារ្យលោក Charlie Chaplin តែងតែបង្កើតវិធីសាស្ត្រកាមេរ៉ាដ៏ប្លែកៗដូចជាការថតបញ្ច្រាស់ហ្វីលឬការប្រើប្រាស់បច្ចេកទេសកាត់តតម្រូវតាមពេលវេលាជាពិសេសដែលអ្វីៗទាំងអស់នេះត្រូវបានធ្វើឡើងដោយមិនប្រើប្រាស់បច្ចេកវិទ្យា Digital តែសោះខ្សែភាពយន្តល្បីៗនិងសមិទ្ធផលការងារលោកសាក់ឡូគ្រប់គ្រងស្ទូឌីយោដោយខ្លួនលោកផ្ទាល់លោក Charlie Chaplin បានរួមបង្កើតក្រុមហ៊ុន United Artists ក្នុងឆ្នាំ1919រួមជាមួយនឹងលោក D.W. Griffith, Mary Pickford និង Douglas Fairbanks ការនេះបានផ្ដល់ឲ្យលោកនៅសិទ្ធិគ្រប់គ្រងទាំងស្រុងលើខ្សែភាពយន្តរបស់លោកដែលជាអំណាចដ៏វិសេសវិសាលបំផុតមួយនាពេលនោះខ្សែភាពយន្តរបស់លោកសាក់ឡូត្រូវបានមនុស្សទូទាំងពិភពលោកយល់ដឹងជាសកលដោយសារតែខ្សែភាពយន្តភាគច្រើនរបស់លោកគឺជាភាពយន្តគ្មានសម្លេងនិយាយបែបផែនកំ pl ែងរបស់លោកបានជំនះរាល់របាំងភាសាដែលធ្វើឲ្យលោកក្លាយជាតារាភាពយន្តលំដាប់ពិភពលោកយ៉ាងពិតប្រាកដដំបូងគេម្នាក់ខ្សែភាពយន្តនិយាយជាសម្លេងដំបូងរបស់លោកបានថតនៅពេលក្រោយលោក Charlie Chaplin មិនបានប្រើប្រាស់សម្លេងក្នុងខ្សែភាពយន្តរបស់លោកអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយនៅទីបំផុតលោកក៏បានផលិតភាពយន្តមានសម្លេងនិយាយពេញលេញដំបូងដែលមានចំណងជើងថា The Great Dictator នៅក្នុងឆ្នាំ1940ដែលមានរយៈពេល13ឆ្នាំមកហើយបន្ទាប់ពីការបញ្ចូលសម្លេងបានក្លាយជារឿងពេញនិយមមួយក្នុងខ្សែភាពយន្តការថ្លែងសន្ទរកថាក្នុងរឿង The Great Dictator របស់លោក Charlie Chaplin លោកសម្ដែងជាជាងកាត់សក់ជនជាតិជ្វីបម្នាក់ដែលគេច្រឡំថាលោកជាមេដឹកនាំផ្ដាច់ការស្រដៀងទៅនឹងលោក Hitler សន្ទរកថាចុងក្រោយរបស់លោកដែលអំពាវនាវរកសន្តិភាពនិងមនុស្សធម៌នោះត្រូវបានគេចាត់ទុកថាជាសន្ទរកថាដ៏មានឥទ្ធិពលបំផុតមួយក្នុងប្រវត្តិសាស្ត្រភាពយន្តរឿង Modern Time ជារឿងដែលរិះគន់ជីវិតក្នុងសម័យឧស្សាហកម្មខ្សែភាពយន្តឆ្នាំ1936របស់លោកដែលមានចំណងជើងថា Modern Time បានចំអកឲ្យការងារក្នុងរោងចក្រនិងសម្ពាធនៃសង្គមសម័យទំនើបវានៅតែជាការរិះគន់ដែលមិនចេះសាបសូន្យចំពោះឧស្សាហកម្មនិងប្រព័ន្ធមូលធននិយមខ្សែភាពយន្តចុងក្រោយរបស់លោកដែលមានចំណងជើងថា A Countess from Hong Kong ដែលបានផលិតឡើងនៅក្នុងឆ្នាំ1967មានការចូលរួមសម្ដែងដោយលោក Marlon Brando និងអ្នកស្រី Sophia Loren លោក Charlie Chaplin បានត្រឹមតែបង្ហាញខ្លួនជាតួអង្គកិត្តិយសក្នុងរយៈពេលខ្លីប៉ុណ្ណោះប៉ុន្តែលោកគឺជាអ្នកដឹកនាំរឿងនេះទាំងមូលនយោបាយប្រវត្តិសាស្ត្រនិងជីវិតចុងក្រោយលោក Adolf Hitler និងលោក Charlie Chaplin កើតនៅក្នុងឆ្នាំតែមួយទាំងលោក Charlie Chaplin និងលោក Adolf Hitler បានកើតនៅខែមេសាឆ្នាំ1889ចន្លោះគ្នាតែ4ថ្ងៃប៉ុណ្ណោះរឿងដ៏គួរឲ្យហួសចិត្តនោះគឺថាលោកទាំងពីរមានពុកមាត់ដូចគ្នាតែពុកមាត់របស់លោកទាំងពីរបានក្លាយជានិមិត្តរូបខុសគ្នាដាច់ដោយពុកមាត់របស់លោក Hitler ស្ថិតនៅក្នុងភាពកាចសាហាវឃោរឃៅចំណែកឯពុកមាត់របស់លោកសាក់ឡូស្ថិតក្នុងភាពកំប្លុកកំប្លែងលោកសាក់ឡូត្រូវបានហាមឃាត់មិនឲ្យចូលសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1952ខណៈពេលដែលកំពុងធ្វើដំណើរទៅកាន់ទីក្រុងឡុងលោក Charlie Chaplin ត្រូវបានគេបដិសេធមិនឲ្យត្រឡប់ចូលសហរដ្ឋអាមេរិកវិញឡើយដោយសារតែការសង្ស័យផ្នែកនយោបាយក្នុងអំឡុងពេលសង្គ្រាមត្រជាក់លោកត្រូវបានគេចោទប្រកាន់ថាមានទំនោរទៅរកលទ្ធិកុម្មុយនីសបន្ទាប់ពីត្រូវបានគេហាមឃាត់លោកសាក់ឡូបានទៅតាំងទីលំនៅនៅតំបន់ Cassius-sur-Vevey ក្នុងប្រទេសស្វីសវិញដែលជាកន្លែងដែលលោកបានរស់នៅអស់មួយជីវិតជាមួយក្រុមគ្រួសាររបស់លោកនៅក្នុងភូមិគ្រឹះដ៏ធំមួយដែលមានឈ្មោះថា Menier de Ben ពីនរង្វាន់កេរដំណែលនិងរឿងរ៉ាវប្លែកៗលោកសាក់ឡូបានឈ្នះពានរង្វាន់អូស្ការកិត្តិយសមុនគេនៅក្នុងឆ្នាំ1929នៅពេលដែលពានរង្វាន់ Academy Award ដំបូងត្រូវបានប្រារព្ធឡើងលោក Charlie Chaplin បានទទួលពានរង្វាន់អូស្ការកិត្តិយសសម្រាប់ភាពប៉ិនប្រសប់និងទេពកោសល្យក្នុងការសម្ដែងការនិពន្ធការដឹកនាំនិងការផលិតដំបូងគេបង្អស់ផងដែរលោកសាក់ឡូបានទទួលពានរង្វាន់អូស្ការសម្រាប់សមិទ្ធផលពេញមួយជីវិតនៅក្នុងឆ្នាំ1972លោក Charlie Chaplin បានត្រឡប់មកសហរដ្ឋអាមេរិកវិញជាលើកដំបូងក្នុងរយៈពេល20ឆ្នាំដើម្បីទទួលពានរង្វាន់អូស្ការកិត្តិយសសម្រាប់ការចូលរួមចំណែកពេញមួយជីវិតរបស់លោកក្នុងវិស័យភាពយន្តបន្ទាប់មកមានការក្រោកឈរទះដៃអបអរសាទរយ៉ាងខ្លាំងក្លាក្នុងរយៈពេលរហូតដល់12នាទីដែលនេះគឺជារយៈពេលយូរបំផុតមួយក្នុងប្រវត្តិសាស្ត្រនៃកម្មវិធីប្រគល់ពានរង្វាន់អូស្ការនៅក្នុងឆ្នាំ1975ម្ចាស់ក្សត្រី Elizabeth ទី2បានប្រទានគោរមងារជា Sir ដល់លោក Charlie Chaplin ដែលធ្វើឲ្យលោកមានឈ្មោះជាផ្លូវការថា Sir Charles Chaplin ដើម្បីជាការទទួលស្គាល់នូវការចូលរួមចំណែករបស់លោកក្នុងវិស័យភាពយន្តពិភពលោក
លោកសាក់ឡូធ្លាប់បានចូលរួមការប្រកួតមនុស្សដែលមានមុខស្រដៀងទៅនឹង Charlie Chaplin ប៉ុន្តែបែរជាចាញ់ទៅវិញជារឿងដ៏គួរឲ្យអស់សំណើចមួយលោក Charlie Chaplin ធ្លាប់បានចូលរួមការប្រកួតស្វែងរកមនុស្សដែលមានមុខមាត់ដូចជា Charlie Chaplin ប៉ុន្តែបែរជាលោកថែមទាំងមិនបានជាប់ឈ្មោះនៅក្នុងវគ្គប្រេចព្រាត់ទៀតផងការសម្ដែងរបស់លោកសាក់ឡូបានជះឥទ្ធិពលដល់តារាកំប្លែងជាច្រើនជំនាន់តារាកំប្លែងល្បីៗដូចជាលោក Rowan Atkinson តួអង្គ Mr. Bean លោក Roberto Benigni និងសូម្បីតែលោក Walt Disney ក៏បានលើកឡើងថាលោក Charlie Chaplin គឺជាប្រភពនៃការបំផុសគំនិតដ៏ធំបំផុតមួយសម្រាប់ពួកគេលោកសាក់ឡូបានទទួលមរណភាពនៅក្នុងឆ្នាំ1977បន្ទាប់ពីមរណភាពរបស់លោកមានក្រុមចោរមួយក្រុមបានលួចគាស់ភ្នូនិងបានលួចយកសាកសពរបស់លោកចេញពីភ្នូនៅក្នុងប្រទេសស្វីសដើម្បីជម្រឹតទារប្រាក់11សប្តាហ៍ក្រោយមកនគរបាលបានរកឃើញសពរបស់លោកវិញហើយបានបញ្ចុះលោកឡើងវិញនៅភ្នូដែលបានចាក់បេតុងយ៉ាងរឹងមាំស្នាដៃរបស់លោកនៅតែបន្តរស់រានមានវត្តមាននៅឡើយសប្តាហ៍ថ្ងៃនេះខ្សែភាពយន្តរបស់លោក Charlie Chaplin ដូចជា City Lights, Modern Times, The Kid និង The Great Detector នៅតែត្រូវបានគេយកមកសិក្សានៅទូទាំងពិភពលោកដោយសារសិល្បៈនៃការផលិតការនិទាននិងសារដែលឆ្លុះបញ្ចាំងពីមនុស្សជាតិការបញ្ជ្រាបបញ្ចូលគ្នារវាងភាពកំប្លែងភាពសោកសៅនិងការពិតបានធ្វើឲ្យស្នាដៃរបស់លោកនៅតែមានតម្លៃជាអមតៈ